អ្នកនរគ្នាធ្លាប់លើគេនិយាយថាលេបថ្នាំច្រើនពេកឬក៏លេបថ្នាំលើសដុសអាចធ្វើឲ្យគ្រោះថ្នាក់ដល់ជីវិតរបស់យើងអត់ skin care ដែលអ្នកនរគ្នាកំពុងតែលាបរាល់ថ្ងៃហ្នឹងវាក៏អាចលើសដុសដូចគ្នាបើសិនបើអ្នកនរគ្នាចេះតែលាបវាបញ្ចូលគ្នាប្រយ័ត្នខូចស្បែកលើសដើមខ្ញុំសូមនិយាយថាលើសដុសចោះដោយសារតែបើយើងនិយាយឲ្យស្រួលយល់ទៅរូបមន្តក៏ដូចជាសារធាតុផ្សំនៅក្នុងផលិតផលថែសម្រស់ឬក៏ផលិតផលបំបត្តិបញ្ហាមុនឬក៏ជាំផ្សេងៗហ្នឹងអាចថាវាដូចជាថ្នាំពេទ្យអញ្ចឹងបើសិនបើយើងប្រើត្រូវស្អាតតែបើសិនបើយើងដាក់វាចូលគ្នាច្រើនពេកប្រើខុសវាអាចនឹងធ្វើឲ្យមុខរបស់យើងមានបញ្ហាទៅវិញហើយអ្នកនរគ្នាកុំអាងថាផលិតផលដែលខ្ញុំប្រើច្រើនមុខហ្នឹងជាផលិតផលសុទ្ធទាំងអស់ហ្នឹងមិនមែនជាលេលាយណាផលិតផលសុទ្ធក៏អាចធ្វើឲ្យខូចស្បែកដូចគ្នាដែរត្រូវដឹងថាផលិតផលសុទ្ធសារធាតុឬក៏រូបមន្តផ្សំរបស់វាហ្នឹងក៏ខ្លាំងដូចគ្នាមានសារធាតុខ្លះក៏ធ្វើឲ្យកាត់ស្បែកដូចគ្នាដែរឧទាហរណ៍បើសិនបើអ្នកនរគ្នាមានបញ្ហាជាំហើយអ្នកនរគ្នាទៅទិញផលិតផលលាបបំបាត់ជាំច្បាស់ណាស់នៅក្នុងផលិតផលហ្នឹងទោះជាផលិតផលសុទ្ធក៏ដោយក៏វានឹងមានជាតិកាត់នៅក្នុងនឹងដែរដើម្បីធ្វើឲ្យជាំរបស់យើងមើលទៅស្រាលជាងមុនឬក៏បំបត្តិស្នាមជាប់នឹងតែម្ដងអញ្ចឹងហើយបានជារាល់ផលិតផលសុទ្ធទាំងអស់គេតែងតែណែនាំថាឲ្យយើងប្រើឲ្យបានត្រឹមត្រូវប្រើឲ្យមានរយៈពេលកំណត់មិនចេះតែប្រើរហូតទេអញ្ចឹងដើម្បីការពារកុំឲ្យលើសដូស skin care តែយើងគួរតែបង្ការតាមរបៀបម៉េចវិធីទី1គឺអ្នកទាំងអស់គ្នាកុំប្រើផលិតផលដែលមានរូបមន្តជន់គ្នាច្រើនមុខក្នុងពេលតែមួយឧទាហរណ៍មួយទៅលើសារធាតុមួយដែលហៅថា salicylic acid ជាទូទៅ salicylic acid គឺវាចូលទៅសម្អាតរន្ធរមរបស់យើងឲ្យស្អាតចូលទៅជួយជំរុះកោសិកាចាស់អាចជួយបំបត្តិមុនអីជាដើមអញ្ចឹងបើសិនបើអ្នកទាំងអស់គ្នាឃើញថាផលិតផលដែលមាន salicylic acid ហ្នឹងល្អអញ្ចឹងអ្នកទាំងអស់គ្នាទៅប្រើ foam ដែលមាន salicylic acid បន្ទាប់ពីប្រើ foam ដែលមាន salicylic acid ហើយទៅប្រើ serum ដែលមាន salicylic acid មួយតង់ទៀត serum រួចទៅប្រើ cream ផ្ដោតសំណើមដែលមាន salicylic acid មួយតង់ទៀតក្រៅពីនោះនៅពេលដែលអ្នកទាំងអស់គ្នាអាចនឹងប្រើជាពពួកសម្លៃជូតមុខអាចនឹងមាន salicylic acid នៅក្នុងនឹងទៀតអញ្ចឹងវាស្មើនឹងអ្នកទាំងអស់គ្នាបន្ថែមមួយតង់ហើយមួយតង់ទៀតមួយតង់ហើយមួយតង់ទៀតវាដូចយើងលេបថ្នាំប៉ារ៉ា2-3គ្រាប់ជាប់គ្នាអញ្ចឹងវានឹងធ្វើឲ្យមុខអ្នកទាំងអស់គ្នាងាយនឹងខូចមែនទែនបើសិនជាអ្នកទាំងអស់គ្នាមានបញ្ហាមុនឬក៏ជាំបើសិនជាប្រើជន់គ្នាបែបហ្នឹងដំបងវាអាចនឹងធ្វើឲ្យមុខមើលទៅស្អាតប៉ុន្តែបើប្រើក្នុងរយៈពេលយូរសារធាតុហ្នឹងវាទៅជាកាត់មុខរបស់យើងវិញហើយឬក៏វាធ្វើឲ្យខូចរនាំងការពារស្បែកវិញហើយអញ្ចឹងត្រូវចាំថាកុំប្រើផលិតផលដែលមានរូបមន្តជន់គ្នាចំណុចទី2ប្រយ័ត្នជាមួយនឹងសារធាតុសកម្មខ្លាំងមួយចំនួនមុននឹងលាបចូលគ្នាឧទាហរណ៍ដូចជាសារធាតុ retinol វីតាមីន C niacinamide salicylic acid BHA AHA ដែលសារធាតុទាំងអស់នេះគឺសុទ្ធតែជាសារធាតុពេញនិយមនៅក្នុង skin care ហើយនៅកម្ពុជាយើងក៏មានប្រើច្រើនផងដែរដោយសារតែវាមាននៅក្នុងផលិតផលផ្សេងគ្នាហើយសារធាតុទាំងអស់ហ្នឹងវាសុទ្ធតែល្អទាំងអស់វាជួយជំរុះកោសិកាចាស់វាជួយពន្លឿនការដោះកោសិកាថ្មីជួយជំរុញនៅការផលិត collagen ជួយធ្វើឲ្យស្បែករបស់យើងមើលទៅរៀងភ្លឺថ្លាជាងមុនជួយបំបត្តិមុនបំបត្តិជាំអីចឹងទៅអញ្ចឹងបើអ្នកនរគ្នាឃើញថាសារធាតុទាំងអស់ហ្នឹងវាសុទ្ធតែល្អហើយតែនឹកឃើញប្រើផលិតផលទាំងអស់ហ្នឹងនៅក្នុងពេលតែមួយអាចនឹងធ្វើឲ្យគ្រោះថ្នាក់វិញបានឧទាហរណ៍អ្នកនរគ្នាចង់ប្រើសេរ៉ូមវីតាមីន C បន្តមកទៀតអ្នកនរគ្នាចង់ប្រើគ្រីម retinol ដែរហើយអ្នកនរគ្នាប្រើវាបូកបញ្ចូលគ្នាប៉ុណ្ណឹងអត់អស់ចិត្តទេអ្នកនរគ្នាទៅថែមសារធាតុមួយទៀតដែលមាន salicylic acid ដើម្បីចូលទៅជំរុះកោសិកាចាស់ហើយសារធាតុទាំងអស់ហ្នឹងគឺសុទ្ធតែជាសារធាតុដែលខ្លាំងបើយើងនិយាយទៅវាមិនមែនថាសារធាតុទាំងអស់ហ្នឹងมันអាចលាបក្នុងពេលតែមួយសោះហ្មងទេដោយសារតែអ្នកខ្លះគាត់លាបចូលគ្នាស្បែករបស់គាត់ស្អាតប៉ុន្តែអ្នកខ្លះលាបភ្លាមគឺរលាក់ខូចស្បែកមុខតែម្ដងអញ្ចឹងមុននឹងបងប្អូនសម្រាប់ចិត្តថាចង់លាយផលិតផលណាមួយចូលគ្នាជាពិសេសផលិតផលដែលមានសារធាតុខ្លាំងទាំងអស់នេះត្រូវដឹងសិនថាស្ថានភាពខ្លួនឯងបែបម៉េចដែរហើយក៏ត្រូវដឹងពីកំហាប់នៅក្នុងផលិតផលនឹងមួយដែរវិធីដ៏ល្អបំផុតអ្នកទាំងអស់គ្នាអាចធ្វើការលាបតាមមួយមុខសិនទៅឧទាហរណ៍ថាចង់លាបវីតាមីន C លាបតែវីតាមីន C នឹងសិនទៅដើម្បីស្បែករបស់យើងស៊ាំជាមួយនឹងវីតាមីន C សិនឲ្យឃើញពីប្រសិទ្ធភាពនៃវីតាមីន C សិនចាំតែនឹកឃើញបន្ថែមផលិតផលណាមួយមកផ្សេងទៀតឬបើសិនអ្នកទាំងអស់គ្នាប្រើចូលគ្នាគួរតែប្រើប្រាស់ផលិតផលហ្នឹងដោយឆ្លងកាត់ការប្រឹក្សាជាមួយនឹងក្រុមគ្រូពេទ្យជំនាញឬក៏អ្នកជំនាញជាមុនសិនកុំចេះតែនឹកឃើញទិញមកលាបដោយខ្លួនឯងលាបចូលគ្នាចោះឡើងមិនមែនមុខស្អាតទេប៉ុន្តែទៅជាខូចរនាំងការពារស្បែកអស់វីដេអូនេះឧបត្ថម្ភដោយ Snow Blong ដែលជាលេខការពារកម្ដៅថ្ងៃមានទាំងលេខការពារកម្ដៅថ្ងៃមានទាំង CC cream នៅក្នុងដបតែមួយមាន SPF 50+ PA+ 3ដែលអាចការពារស្បែកពីពន្លឺព្រះអាទិត្យបានល្អជួយធន់អាប់ស្បែកនៅពេលដែលយើងលាបភ្លាមធ្វើឲ្យមុខរបស់យើងក្លោចាំងដូចកូរ៉េ